underline underline នេះគឺគូបន្ទាត់ពីក្រោមណា underlined underlined Hi everybody, welcome back to my video lesson. Today I'm going to share you about how to use regular verb and irregular verb in past simple. បាទសួស្តីបងប្អូនដែលនិយមសិក្សាភាសាអង់គ្លេសទាំងអស់បាទថ្ងៃនេះដែរខ្ញុំបន្តមេរៀនពីភាគទី2ហើយនេះគឺជាភាគទី3នៅក្នុង past simple ហើយភាគនេះផងដែរខ្ញុំនឹងបង្ហាញអំពីបាទ regular verb ហើយនិង irregular verb នៅក្នុងអតីតកាលធម្មតាឬក៏នៅក្នុង past simple regular verb ហើយនិង irregular verb ហ្នឹងគឺសំដៅទៅលើកិរិយាសព្ទដែលទៀងទាត់ហើយនិងមិនទៀងទាត់ណាតោះយើងទៅសិក្សាមេរៀនពេញទាំងអស់គ្នាអូខេទី1នោះគឺយើងនិយាយអំពី regular verbs បាទនិយាយអំពីកិរិយាសព្ទទៀងទាត់ណាអញ្ចឹងខាងក្រោមនេះគឺសុទ្ធតែជាឧទាហរណ៍ណាឥឡូវទី1បាទកិរិយាសព្ទក្នុងទី1យើងហៅថា base form បាទ past simple មានន័យថា verb in past simple កិរិយាសព្ទដែលនៅក្នុងបាទអតីតកាលយើងហៅថាកិរិយាសព្ទក្នុងទី2ណាហើយនិងកិរិយាសព្ទក្នុងទី3យើងហៅថា past participle ណាអូខេឥឡូវយើងកន្លែងទៅមើលកិរិយាសព្ទទាំងអស់គ្នា accept នេះមានថាបាទយល់ព្រមណាពេលដែលវាទៅជាកិរិយាសព្ទក្នុងទី2ទៅជា accepted កិរិយាសព្ទក្នុងទី3 accepted អូខេតបន្តទៀត act នេះមានន័យថាសម្ដែងណា acted bake នេះសំដៅទៅលើដុតដូចដុតនំប៉័ងអីចឹងណា baked behave នេះគឺសំដែងចេញនៅអាកប្បកិរិយាណា behaved close មានន័យថាបិទដូចយើងបិទទ្វារបិទប្រអួចអីចឹងទៅណាបិទសភៅអីជាដើម closed compare មានន័យថាប្រៀបធៀប compared complete បាទបំពេញណា completed die មានន័យស្លាប់ died disagree មិនយល់ព្រមណាផ្ទុយនឹងពាក្យគេ agree discreet disturb រំខាន disturbed dress ស្លៀកពាក់ dressed បាទអញ្ចឹងកិរិយាសព្ទនៅក្នុង regular verb នេះបាទអញ្ចឹងខ្ញុំចង់បញ្ជាក់បងប្អូនថាអញ្ចឹងនៅពេលដែលវាជាកិរិយាសព្ទខ្ទង់ទី1ហើយនៅពេលដែលវាคล้ายទៅជាកិរិយាសព្ទខ្ទង់ទី2និងទី3លក្ខណៈនៃការខុសគ្នាគឺវាបន្តិចបន្តួចបំផុតអញ្ចឹងបានគេហៅថាកិរិយាសព្ទទៀងទាត់ឃើញពាក្យនីមួយគឺបដូរគ្នាតែបន្តិចគ្រាន់តែថែម d ហើយនិង ed តែប៉ុណ្ណោះអញ្ចឹងបើសិនបើកិរិយាសព្ទបញ្ចប់ដោយ e យើងថែម d បើសិនបើកិរិយាសព្ទអត់មានបញ្ចប់ដោយ e ទេយើងថែម ed អាហ្នឹងងាយចំណាំមែនតើប៉ុន្តែសូមបញ្ជាក់ថាយើងប្រើវាបែបហ្នឹងបានតែនៅក្នុង regular verb ទេបានតែក្នុងជាប្រភេទកិរិយាសព្ទដែលទៀងទាត់ទេណាអូខេតើឥឡូវយើងទៅបន្តទៀតអត់ទាន់ចប់ទេនៅមានឧទាហរណ៍បន្តទៀតអូខេឥឡូវយើងបន្តទៀត end មានន័យបញ្ចប់ ended enjoy មានន័យថារីករាយ enjoyed order មានថាបញ្ជាទិញអីមួយណា ordered organize មានថារៀបចំ organized paint សំដៅទៅលើការលាបថ្នាំផ្ទះអីជាដើមលាបថ្នាំពណ៌ណា painted pass មានតែឆ្លងកាត់ past
past perform នេះសំដែងចេញដែរសំដែងបង្ហាញចេញ performed persuade នេះគឺបញ្ចូល persuaded protect បាទការពារ protected បាទបានការពារណានៅពេលដែលយើងបដូរទៅជាកិរិយាសព្ទខ្ទង់ទី2យើងប្រើពាក្យបានណាដោយសារតែវាបានកើតឡើងរួចហើយ protected reviewed shopped turned underline នេះគឺគូបន្ទាត់ពីក្រោមណា underlined want ត្រូវការឬក៏ចង់ wanted បាទអញ្ចឹងឧទាហរណ៍របស់យើងនៅក្នុង regular verb មានតែប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់អំពីចំណុចទាំងនេះអញ្ចឹងអ្វីដែលយើងគួរតែចំណាំនៅក្នុង regular verb នៅពេលដែលវាជាកិរិយាសព្ទខ្ទង់ទី1ហើយនៅពេលដែលវាคล้ายទៅជាកិរិយាសព្ទខ្ទង់ទី2ទី3យើងគ្រាន់តែថែម ed ហើយនឹង d ណាទៅតាមកិរិយាសព្ទនីមួយៗហើយសូមបញ្ជាក់ថាយើងប្រើបានតែនៅក្នុង regular verb ទេណាហើយនៅមានលក្ខខណ្ឌផ្សេងទៀតដែលយើងប្រើនៅក្នុង regular verb ដែលខុសពីបាទចំណុចត្រង់នេះតោះឥឡូវយើងទៅចំណុចបន្តទៀតណាOkay, the past tense of regular verbs which end in y បាទកិរិយាសព្ទក្នុងអតីតកាលទៀងទាត់ដែលបញ្ចប់ដោយ y អញ្ចឹងនេះគឺជាសុទ្ធតែជាឧទាហរណ៍ដែលខ្ញុំលើកមកដែលជាកិរិយាសព្ទដែលបញ្ចប់ដោយ y ណា Okay, we change y to ied if a verb ends in y and before y is a consonant បាទមានន័យថាម៉េចយើងបដូរពី y បាទទៅជា ied ប៉ះសិនបើកិរិយាសព្ទបញ្ចប់ដោយ y ហើយនៅពីមុខ y គឺជាព្យញ្ជនៈអញ្ចឹងមានន័យថាកិរិយាសព្ទដែលបាទបញ្ចប់ដោយ y ហើយនៅពីមុខ y ហ្នឹងគឺជាព្យញ្ជនៈទៀតអញ្ចឹងយើងត្រូវតែបដូរ y ទៅជា ied ណាដើម្បីបដូរធ្វើអីបដូរពីកិរិយាសព្ទទី1ខ្ទង់ទី1ទៅកិរិយាសព្ទខ្ទង់ទី2នោះឯងណាអូខេឥឡូវយើងមើលឧទាហរណ៍ study អានេះកិរិយាសព្ទខ្ទង់ទី1ណាយើងបដូរទៅកិរិយាសព្ទខ្ទង់ទី2 studied ណាសិក្សា studied បានសិក្សាអញ្ចឹងយើងមើលនៅពាក្យ study កិរិយាសព្ទ study នេះគឺវាបញ្ចប់ដោយ y ហើយពីមុខ y គឺជាព្យញ្ជនៈទៀតណាគឺជាព្យញ្ជនៈណាអញ្ចឹងឲ្យតែមានលក្ខខណ្ឌបែបហ្នឹងយើងត្រូវតែលុប y ចោលបដូរពី y ទៅជា ied ណាអូខេឥឡូវយើងចូលឧទាហរណ៍បន្តទៀត try មានព្យាយាម tried បាទអញ្ចឹងវាបញ្ចប់ដោយ y ហើយនៅពីមុខ y ជា r គឺជាព្យញ្ជនៈបាទអញ្ចឹងយើងត្រូវតែ change វាណា change y to ied hurry នេះមានន័យប្រញាប់ hurried បាទអូខេបន្តទៀត marry រៀបការយើងទៅ married cry បាទ cry យំយើងទៅ cried បាទ fry នេះចៀនសំដៅទៅលើហើយយើងអាចប្រើវានៅក្នុងដូចជាចៀនបង្ទាចៀនស្អីក៏បានដែរណា fried copy បាទមានតែចម្លងថតចម្លង copied បាទចម្លងអូខេនេះគឺជាកិរិយាសព្ទដែលក្នុងលក្ខខណ្ឌបញ្ចប់ដោយ y ហើយនៅពីមុខ y ហ្នឹងគឺជាព្យញ្ជនៈទៀតណាយើងត្រូវតែចំណាំកន្លែងហ្នឹងអញ្ចឹងវាមានលក្ខខណ្ឌមួយទៀតដែលបញ្ចប់ដោយ y ដែរប៉ុន្តែលក្ខខណ្ឌខុសពីនេះតោះឥឡូវយើងទៅមើលបន្តគ្នាអូនៅសល់មួយពាក្យទៀតtry បាទ try បាទនេះមានន័យសម្ងួតធ្វើឲ្យស្ងួតចឹងទៅ tried អូខេតោះឥឡូវយើងទៅមួយចំណុចទៀត we add ed
if a verb ends in y and before y is a vowel เนี่ยមាន ay ey oy uy បាទយើងថែមអីគេបាទថែម ed បើសិនបើកិរិយាសព្ទបញ្ចប់ដោយ y ហើយនៅពីមុខ y គឺជាស្រៈអញ្ចឹងមានន័យថាកិរិយាសព្ទនៅខាងក្រោមដែលខ្ញុំនឹងបង្ហាញនេះគឺជាប្រភេទកិរិយាសព្ទ regular verb ដែលវាបញ្ចប់ដោយ y ហើយនៅពីមុខ y វាជាស្រៈអត់មែនព្យញ្ជនៈដូចលក្ខខណ្ឌមុនទេណានេះគឺជាស្រៈអញ្ចឹងបើជាស្រៈបែបនេះយើងត្រូវថែម ed អត់ចាំបាច់ឆេង y ទេអត់បានចាំបាច់បដូរ y ទេណាឥឡូវយើងមើលឧទាហរណ៍ play យើងទៅ plate បាទអញ្ចឹងកន្លែងនេះយើងអត់ចាំបាច់លុប y ទេយើងថែមតែ ed មកណាយើងថែមតែ ed មកដោយសារអីដោយសារនេះនៅពីមុខ y នេះគឺជាបាទគឺជាស្រៈគឺជា vowel បាទដោយសារតែមាន vowel នៅពីមុខមួយអញ្ចឹងយើងអត់ចាំបាច់ឆេង y ទៅ ed ទេយើងគ្រាន់តែថែម ed ជាការស្រេចណាអូខេឧទាហរណ៍បន្តទៀត enjoy យើងទៅ enjoyed បន្តទៀត obey បាទ obey មានន័យថាអង្វរឬក៏សុំស្នើសុំអង្វរអញ្ចឹងទៅណាយើងទៅ obeyed អូខេទៅបន្តទៀត stay នេះមានន័យថាបាទស្នាក់នៅសំដៅទៅលើស្នាក់នៅបណ្ដោះអាសន្នអញ្ចឹងណា stayed អូខេឥឡូវយើងចូលទៅដល់ហើយមួយចំណុចទៀតតាក់ទងទៅនឹង irregular verbs បាទកិរិយាសព្ទដែលមិនទៀងទាត់ណាកិរិយាសព្ទដែលមិនទៀងទាត់អញ្ចឹងចំណុចមុនបាទគឺយើងបានរៀនអំពី regular verbs បាទកិរិយាសព្ទទៀងទាត់ឥឡូវយើងចូលកិរិយាសព្ទមិនទៀងទាត់ម្ដងអូខេ base form កិរិយាសព្ទខ្ទង់ទី1 past simple កិរិយាសព្ទខ្ទង់ទី2ហើយនិង past participle កិរិយាសព្ទខ្ទង់ទី3ឥឡូវយើងមើលឧទាហរណ៍ awoke ហើយនឹង awoken បាទ awake នេះមានថាធ្វើឲ្យភ្ញាក់ណាអញ្ចឹងខ្ញុំសូមបញ្ជាក់ត្រង់កន្លែង irregular verb ហ្នឹងគឺខុសគ្នាមិនជាមួយនឹង regular verbs បាទគឺវាខុសគ្នាដូចជាពាក្យដូចជា regular verb គឺសំដៅទៅកិរិយាសព្ទដែលនៅពេលដែលវាបដូរពីកិរិយាសព្ទខ្ទង់ទី1ទៅទី2ទី3គឺខុសគ្នាបន្តិចទេយើងថែមតែ ed ថែមតែឆេញ y ទៅ ied បាទឬក៏ថែមតែ d តែប៉ុណ្ណឹងប៉ុន្តែសម្រាប់ irregular verb បាទគឺជាកិរិយាសព្ទមិនទៀងទាត់ដែលវាបដូរគ្នាដាច់ពាក្យហ្នឹងគឺខុសគ្នាតែម្ដងណាគឺខុសគ្នាដាច់តែម្ដងអត់មានដូចគ្នាគ្រាន់តែថែមបន្តិចបន្តួចអីទេគឺបដូរពាក្យហ្នឹងដាច់តែម្ដងដូចពាក្យនេះ awake awoke និង awoken ណាអូខេឥឡូវយើងទៅបន្តទៀត be បាទអានេះគឺជា to be របស់យើង verb to be បាទនៅពេលដែលវាចូលទៅកិរិយាសព្ទខ្ទង់ទី2 was ឬក៏ were អានេះយើងប្រើប្រាស់អាស្រ័យទៅលើ subject pronoun វាជាអីបើសិនជា he she ហើយនឹង it យើងប្រើ was បើសិនបើ I you we they យើងប្រើសំទោសខ្ញុំប្រាប់ច្រឡំមិញ I he she ហើយនឹង it យើងប្រើ was you we ហើយនឹង they យើងប្រើ were ណាអូខេឥឡូវចូលកិរិយាសព្ទខ្ទង់ទី3 been ណា be was were been អូខេទៅបន្តទៀត become បាទ become ខ្លាយជា became បាទ become became និង become បាទ become became become begin បាទ begin នេះចាប់ផ្ដើម began ហើយនឹង began begin began began break នេះបំបែកណា break broke broken break broke broken buy bought buy bought coach choose chosen បាទ choose នេះគឺសំដៅទៅលើគេបាទជ្រើសរើសនិយាយអំពីជំរើសណា come មក came ហើយនឹង come cut
cut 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 បាទអញ្ចឹងកិរិយាសព្ទនេះគឺដូចគ្នាទាំង3ណា cut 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 អូខេឥឡូវយើងទៅបន្តទៀត deal deal នេះដោះស្រាយ dealt dealt dig ជីកអានេះជីក duck duck do did done do នេះធ្វើណា draw គូ drew drawn dream បាទសុបិន dream dreamed បាទ dream នៅពេលដែលគេស័ព្ទខ្ទង់ទី2យើងអាចសរសេរបាន2បែបណា dream ហើយនិង dreamed dreamed dream ដូចគ្នា drink ផឹក drank drunk drink drank drunk drink drank drunk dry draw driven បាទអានេះគឺការបើកបរណា eat ate eaten ញ៉ាំណា eat ate eaten fall fell fallen បាទនេះធ្លាក់ fit fat fat feel fell fell fight fog fog find found found find នេះគឺបាទស្វែងរក find នេះគឺបាទវាយណាអូខេមួយទៀត fly បាទហោះហើរ flew flown fly flew flown fly flew flown អូខេតើតើទៅនឹងកិរិយាសព្ទតើតើនឹងនៅក្នុង irregular verb បាទមានតែប៉ុណ្ណឹងខ្ញុំមានឧទាហរណ៍ជូនតែប៉ុណ្ណឹងណាសង្ឃឹមថាបងប្អូននឹងយល់ហើយនឹងបែងចែកគ្នាដាច់ហើយនៅក្នុងកិរិយាសព្ទនេះយើងរៀនចំណាំឲ្យបានច្រើនចំណាំឲ្យមើលពាក្យមើលកិរិយាសព្ទនីមួយៗឲ្យចាំមានន័យថាខ្ទង់ទី1បែបម៉េចខ្ទង់ទី2បែបម៉េចហើយនិងខ្ទង់ទី3បែបម៉េចអញ្ចឹងនៅពេលដែលយើងធ្វើលំហាត់នៅក្នុង past simple គឺវាងាយស្រួលមែនតើណាឲ្យតែយើងងាយនឹងឲ្យយើងចាំណាអូខេនៅក្នុងវីដេអូនេះមានតែប៉ុណ្ណឹងសង្ឃឹមថាបងប្អូនគិតថាសង្ឃឹមថាបងប្អូននឹងយល់អំពីមេរៀនទាំងអស់នេះហើយបើសិនបើគិតថាមេរៀននេះមានតម្លៃនិងមានប្រយោជន៍សម្រាប់បងប្អូនសូមជួយ like share ហើយនិង subscribe ដើម្បីទទួលបាននៅវីដេអូបន្តទៀតបាទសូមអរគុណ